អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ែនសុផានីរៀបការហើយបូកជាមួយឡើងផ្ទះតម្លៃជិត $200,000តារាសម្ដែងជើងចាស់អ្នកនាងប៉ែនសុផានីបានក្លាយទៅជាជំទាវទៅហើយបន្ទាប់ពីអ្នកនាងបង្ហាញមុខគូស្នេហ៍ថ្មីជាសាធារណៈកាលពីរាត្រីថ្ងៃទី5ខែមករាឆ្នាំ2020ក្នុងកម្មវិធីឡើងផ្ទះថ្មីតម្លៃ $180,000នៅបុរីពិភពថ្មី2នៅសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញដោយមានតារារួមអាជីពជាច្រើនបានចូលរួមអបអរសាទរខុសពីកម្មវិធីឡើងផ្ទះអ្នកផ្សេងផ្សេងទៀតព្រោះក្នុងពិធីនោះអ្នកនាងសុផានីបានក្រងឈុតប្រពៃណីខ្មែរជាមួយស្វាមីថ្មីហើយមានកម្មវិធីក្រុងពេលីនិងបងវលពពិលផងដែរគឺផ្គូបតនឹងពិធីមង្គលការប្តីប្រពន្ធអ្នកដតីទោះជាយ៉ាងណាអ្នកនាងសុផានីថាកម្មវិធីនោះមិនពេញទំហឹងចំជាមង្គលការទេគឺគ្រាន់តែស្រដៀងមង្គលការប៉ុណ្ណោះហើយអ្នកនាងគ្មានគម្រោងរៀបការធំដុំជាងនេះទៀតឡើយក្នុងពេលឆាប់ៗខាងមុខនេះចំណែកស្វាមីរបស់អ្នកនាងប៉ែនសុផានីវិញមានឈ្មោះថាលោកដាប់ជុនដែលជាមន្ត្រីប៉ូលីសផ្កាយ2និងជាពុះម៉ែកូន2ផងដែរអ្នកនាងសុផានីបានឲ្យដឹងថាទោះជាពេលនេះនាងមិនទាន់បានរៀបការធំដុំជាមួយស្វាមីមែនប៉ុន្តែអ្នកនាងនឹងប្តីបានចុះអេតាស៊ីវិលជាមួយគ្នាអស់ហើយអ្នកនាងថាពេលនេះមានអារម្មណ៍កក់ក្តៅខ្លាំងណាស់ព្រោះស្វាមីមានវ័យស្របាលជាមួយអ្នកនាងដែរដែលអាចយល់ចិត្តគ្នាកាន់តែច្បាស់ហើយការទិញបានផ្ទះថ្មីនេះនៅកែងសល់សម្រាប់ផ្ទះធំអ្នកនាងក្រងនឹងបើកជាមីនីម៉ាតផងដែរខណៈដែលជាន់ខាងលើផ្ទះនោះក្រុងនឹងបើក្លឹបសិល្បៈដោយឡែកផ្ទះចាស់របស់អ្នកនាងនៅក្បែរក្រសួងមហាផ្ទៃវិញនឹងនៅតែបន្តលក់បាយគុយទាវដូចមុនដដែលកម្មវិធីឡើងផ្ទះតែភ្ញៀវចូលរួមជាពិធីផ្គូបការរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងប៉ែនសុផានីនោះរៀបចំកម្មវិធីជប់លៀង45តុងក្នុងនោះមានភ្ញៀវតារាសិល្បៈរួមអាជីព10តុងផងដែរអ្នកនាងសុផានីអះអាងថាស្វាមីរបស់អ្នកនាងមិនមានជំពាក់ជំពិនជាមួយអតីតភរិយានោះទេគឺបានលែងលះគ្នាដាច់ស្រេចអស់ទៅហើយដោយឡែកនៅពេលនេះទោះជាអ្នកនាងមានងារជាជំទាវក្តីប៉ុន្តែអ្នកនាងនៅតែបន្តធ្វើខ្លួនសាមញ្ញធម្មតាហើយនឹងទទួលថតសម្ដែងសិល្បៈដូចមុនដដែលគ្រាន់តែកាត់បន្ថយខ្លះៗដើម្បីយកពេលវេលាមើលថែប្តីនិងកូនរួមទាំងមើលការខុសត្រូវហាងមីនីម៉ាតដែលអ្នកនាងក្រុងនឹងដំណើរការឆាប់ៗនេះហើយអ្នកនាងថានឹងរួមដំណើរជាមួយស្វាមីទាំងតាមកម្មវិធីថ្នាក់ជាតិនិងសប្បុរសធម៌ផ្សេងៗទៀតដូចជំទាវដតីទៀតផងដែរអ្នកនាងបន្តថាបានភ្ជាប់ស្នេហ៍ជាមួយលោកផ្កាយ2រយៈពេលជាង2ឆ្នាំមកហើយដែលពេលនេះនាងសប្បាយចិត្តព្រោះមិនអភ័ព្វដូចមុនទៀតទេដោយសារស្វាមីល្អនឹងមានមុខរបរផ្ទាល់ខ្លួនក្រៅពីសិល្បៈហើយទោះជាយ៉ាងណាអ្នកនាងប៉ែនសុផានីមិនបង្ហើបគម្រោងយកកូនថែមទៀតនោះទេដោយបែរជាអះអាងថាមុនធ្វើពិធីឡើងផ្ទះនេះនាងបានថតសម្ដែងភាពយន្តសល់ជាង10រឿងទៀតដែលមិនទាន់បញ្ចាំងហើយនៅខែមករាឆ្នាំ2020នេះអ្នកនាងទទួលបាន2ទៅ3រឿងទៀតដែលមិនទាន់ថតចំណាយភ្ញៀវដែលចូលរួមកម្មវិធីឡើងផ្ទះថ្មីតម្លៃ $180,000ផ្គូបមង្គលការរបស់អ្នកនាងប៉ែនសុផានីបានបង្ហើបប្រាប់ឲ្យដឹងថាអ្នកនាងប៉ែនសុផានី
បានទិញផ្ទះនៅបុរីដដាលនេះមួយល្វែងផ្សេងទៀតតម្លៃជាង100,000 ដុល្លារដែរសរុបផ្ទះពីរល្វែងនេះចំណាយប្រាក់ជាង300,000 ដុល្លារឯណោះមើលទៅតារាសម្ដែងជើងចាស់រូបនេះមានទ្រព្យមិនចាញ់ជំទាវផ្សេងៗទៀតឡើយ។